ស្វាគមន៍ដល់អ្នកនាងខ្ញុំកំពុងតែស្ថិតនៅទីតាំងមួយដែលមានឈ្មោះថាណាត់តាយ៉ារីសតស្ថិតនៅក្នុងខេត្តកំពតដែលវាគឺជារីសតមួយស្ថិតនៅជាប់ឆ្នេរសមុទ្រកម្ពុជាយើងហើយទេសភាពនិងខ្យល់អាកាសបរិសុទ្ធល្អមែនទែននៅទីនេះសម្រាប់តម្លៃសំបុត្រចូលកំសាន្តគឺ1,000,000 ក្រាមដុល្លារហើយចំពោះតម្លៃសំបុត្រក្រាមដុល្លារនេះលោកអ្នកអាចទទួលទានហើយទីនោះក៏មានអាហារឆ្ងាញ់ៗដែរដែលយើងអាចទទួលទានបណ្ដើរមើលទេសភាពមាត់សមុទ្រខ្យល់អាកាសបរិសុទ្ធបណ្ដើរស្រស់ស្រាយបន្ទូរអារម្មណ៍បន្ទាប់ពីលោកអ្នកចំណាយពេលវេលាជាយូរជាមួយនឹងការងារហើយលោកអ្នកធ្វើដំណើរទៅកំសាន្តសម្រាប់ថ្ងៃចុងសប្ដាហ៍ឬមួយក៏ថ្ងៃបុណ្យឈប់សម្រាកផ្សេងៗ NATTAYA Resort គឺស្ថិតនៅក្នុងភូមិប្រៃអំពិលឃុំកោះតូចនៅខេត្តកំពតស្ថិតនៅលើបណ្ដោយផ្លូវជាតិលេខ3ពីកំពតទៅកំពង់សោមនៅទីនេះគឺមានទាំងសណ្ឋាគារបឹងកាឡូហើយនិងកន្លែងញ៉ាំអាហារកំសាន្តនៅផ្ទៃសមុទ្រ ហើយដើម្បីទៅដល់ទីនោះយើងអាចធ្វើដំណើរចេញពីទីរួមខេត្តកំពង់សោមក៏បានឬមួយក៏ខេត្តកំពតក៏បានដែរប្រសិនបើបងប្អូនធ្វើដំណើរចេញពីទីរួមខេត្តកំពតឆ្លងតាមស្ពានឥន្ទនុចាស់ឬមួយក៏ឆ្លងស្ពានប្រៃកំពតថ្មីហើយបន្តដំណើរតាមរង្វង់មូលទឹករលកទៅត្រង់ឆ្ពោះទៅកាន់រមណីយដ្ឋានបូកគោ ពេលទៅដល់ត្រង់ច្រកផ្លូវឡើងទៅកាន់ជាតិបូកគោលោកអ្នកគ្រាន់តែបន្ត់ដំណើរទៅត្រង់មិនបាច់បត់ទៅរមណីយដ្ឋានបូកគោនោះទេបន្តដំណើរមួយសន្ទុះប្រហែលជា 20 ទៅ 30 នាទីឆ្លងកាត់ទេសភាពតាមផ្លូវភ្នំខៀវស្រងាត់រួមជាមួយនឹងបូកគោសខ្មុំខ្មាញ់លោកអ្នកអាចមើលឃើញទេសភាពវាលស្រែដ៏ស្រស់ស្អាតផងដែរ បន្ទាប់ពីឆ្លងកាត់ទេសភាពដ៏ស្រស់ស្អាតនេះមួយសន្ទុះលោកអ្នកនឹងទៅដល់ផ្លូវបត់ចូលទៅកាន់រមណីយដ្ឋានណាត់តាយ៉ានៅខាងឆ្វេងដៃដូច្នេះយើងត្រូវបន្តដំណើរតាមផ្លូវកៅស៊ូតូចឆ្ពោះទៅខាងក្នុងប្រហែលជា 10 ទៅ 15 នាទីទៀតទើបទៅដល់រមណីយដ្ឋាននេះហើយបើសិនបើលោកអ្នកទៅចំថ្ងៃបុណ្យជាតិឬមួយក៏ថ្ងៃពិសេសផ្សេងៗនោះនៅទីនោះគឺអាចនឹងស្ទះផ្លូវបន្តិចពីព្រោះថាផ្លូវចូលវាមិនសូវជាធំប៉ុន្មានទេហើយដោយសារមានភ្ញៀវទេសចរទៅលេងច្រើនធ្វើផ្លូវជើងអៀន ហើយសម្រាប់បងប្អូនដែលទៅទីនោះប្រសិនបើគាត់កក់បន្ទប់គេងនៅវិឡាបឹងកាឡូគឺយើងមិនចាំបាច់ទិញសំបុត្រចូលនោះទេប៉ុន្តែប្រសិនបើលោកអ្នកគ្រាន់តែទៅលេងមិនស្នាក់នៅទីនោះគឺចំពោះតម្លៃសំបុត្រចូលគឺម្នាក់ $5ហើយយើងអាចបដូរឬមួយក៏បូកបញ្ចូលតម្លៃនេះបដូរទៅជាតម្លៃដែលគិតទៅលើម្ហូបក៏បានហើយនៅទីនេះគឺយើងមានបឹងកាឡូស្អាតស្អាត រួមជាមួយនឹងអាងហែលទឹកសម្រាប់ភ្ញៀវដែលគាត់ស្នាក់នៅទីនេះផងដែរហើយនៅខាងឆ្វេងដៃខ្ញុំនេះគឺជាវិឡាបឹងកាឡូសម្រាប់ភ្ញៀវគាត់ស្នាក់នៅជាលក្ខណៈគ្រួសារបានច្រើនគ្នា ថ្ងៃនេះគឺជាថ្ងៃបុណ្យឈប់សម្រាកអញ្ចឹងមានភ្ញៀវទេសចរគាត់ចូលមកលេងនៅទីនេះច្រើនហើយសម្រាប់នៅទីនេះគឺអាងហែលទឹកនៅជាប់នឹងមាត់សមុទ្រយើងអាចហែលទឹកហើយមើលឃើញទេសភាពមាត់សមុទ្រប្រដៅបរិយាកាសស្រស់ស្រាយជាមួយនឹងខ្យល់សមុទ្រធម្មជាតិ
Thank you.
Subscribe បន្តមកចុចរលូកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត